បាទជម្រាបសួរបងប្អូនអស់គ្នាជើងវិលមកជួបជាមួយលោកគ្រូសាជាថ្មីទៀតហើយគឺថ្ងៃនេះយើងចូលទៅចំណោទថ្ងៃមុនលោកគ្រូបានបង្រៀនពីវិធីបូកប្រភេទដែលមានភាគបែងខុសគ្នារួចហើយជើងថ្ងៃនេះយើងទៅចំណោទណាចំណោទលេខ1យើងនេះគឺថាក្នុងមួយថ្ងៃពូសំលើកទំនប់បាន7ភាគ8ម៉ែត្ររីឯមីងសានលើកទំនប់បាន8ភាគ16ម៉ែត្រតើទាំងពីរអ្នកលើកទំនប់ក្នុងមួយថ្ងៃបានប៉ុន្មានម៉ែត្របាទអញ្ចឹងពូសំលើកបាន7ភាគ8មីងសានលើកបាន8ភាគ16គេសួរថាទាំងពីរអ្នកនឹងបញ្ចូលគ្នានឹងគឺគាត់លើកបានប៉ុន្មានចាយើងទៅមើលចម្លើយចម្លើយរូបបាទរូបប្រវែងទំនប់ដែលពូសំនិងមីងសានលើកបានអញ្ចឹងពូសំលើកបានប៉ុណ្ណេះមីងសានលើកបានប៉ុណ្ណេះក្នុងមួយថ្ងៃអញ្ចឹងទាំងពីរអ្នកនឹងលើកបានប្រមាណដើម្បីឃើញគឺយើងត្រូវធ្វើប្រមាណវិធីបូកបាទអញ្ចឹងយើងបាន7ភាគ8នឹងរបស់ពូសំមក8ភាគ16របស់មីសានអញ្ចឹងយើងបានបូកបញ្ចូលគ្នាមក7ភាគ8បូកនឹង8ភាគ16អញ្ចឹងភាគបែងខុសគ្នាយើងមិនអាចបូកចូលគ្នាបានទេយើងត្រូវភាគបែងបាទអញ្ចឹងត្រូវភាគបែងកន្លែងនេះលោកគ្រូគិតលើខ្វះហើយដោយសារតែវាអាចគិតបានណា8នេះ8 2ដងបាន16ដូចគេអញ្ចឹងឃើញលោកគ្រូគុណនឹង8គុណនឹង2បាន16ដូចគេដែរអញ្ចឹងកាលណាយើងគុណខាងក្រោមខាងលើគឺយើងត្រូវគុណដែរមានគុណតែក្រោមទេណាខាងលើត្រូវគុណដែរបាទអញ្ចឹងបាន7គុណនឹង2 8គុណនឹង2សញ្ញាបូកទូបូកវិញដែរអាបូកកន្លែងនេះណាអញ្ចឹងបូកនឹង8ភាគ16អានេះវាក្របអញ្ចឹងយើងបាច់ធ្វើអីទេរងចាំតែគេក្របចាំយើងបូកបាទអញ្ចឹងស្មើចេះយើងចាប់ដើមគុណមក7គុណនឹង2ស្មើនឹង14 8គុណនឹង2ស្មើ16 8ភាគ16នេះទូវិញដដែលបូកទូវិញដែរចេះយើងឃើញភាគបែងដូចគ្នាហើយយើងចាប់ដើមបូកមកបាទ14នេះបូកនឹង8នេះឃើញ22បាទ22ភាគ16ភាគបែងទូនៅដដែលព្រោះហើយយើងសម្រួលនឹង2បាទ22នឹងចែកនឹង2ទៅបាន10 11 16ចែក2នេះទៅបាន18អញ្ចឹងຂະຫນາດគឺជាម៉ែតម៉ែតគេវិញអញ្ចឹងដូចនេះបាទដូចនេះប្រវែងទំនប់ដែលពូសំនឹងមីសានលើកបានគឺបាទ11ភាគ8ម៉ែត្របាទអញ្ចឹងតើនេះចំណុចលេខ1នេះបាទលោកគ្រូនិយាយច្រើននេះកុំអស់យូរណា